ចាអ្នករកស៊ីសម័យនេះតតឆ្លាតហើយចេះសំចៃទៅបន្សល់ចាចេះស្ដែងដូចបងបងបានដឹងឯសេដ្ឋកិច្ចសម័យនេះគឺថាគឺតឹងខ្លាំងមែនតើតែម្ដងបើសិនយើងអត់ចេះសំចៃទេអត់ចេះគ្រប់គ្រងការចំណាយទេគឺដឹងតែអត់សល់ទេចាក់ស្ដែងដូចនេះអញ្ចឹងគឺខ្ញុំសូមណែនាំជាមួយនឹងប្រភេទកង់3ខ្នាតដឹកចាខ្នាត1ម៉ែត្រកន្លះនិយាយទៅបងប្រុសគឺគាត់ជាអ្នកលក់អង្គនៅខាងខេត្តសៀមរាបតតែម្ដងគាត់បានកំងយកទៅជាមួយនឹងប្រភេទខ្នាត1ម៉ែត្រកន្លះនេះសម្រាប់ធ្វើការដឹកជូនរបស់គាត់រៀងរាល់ថ្ងៃណាជាអាជីវកម្មរបស់គាត់ហើយសម្រាប់បងបងដែលគាត់ត្រូវការជាមួយនឹងប្រភេទកង់3ខ្នាតដឹកចាយើងមានច្រើនខ្នាតមែនតើនៅក្នុងស្តុកតម្លៃវិញគឺសមរម្យខ្លាំងមែនតើចាក់ស្ដែងដូចនេះអញ្ចឹង1ម៉ែត្រកន្លះតម្លៃវាគឺត្រឹមតែ1000ជាងឯងហើយសំខាន់គឺយើងប្រើប្រាស់ជាមួយនឹងប្រភេទអាគុយលីស្យូមដែលប្រើប្រាស់បានយូរឆ្នាំទៀតជាប្រភេទអាគុយលេខ1តែម្ដងហើយមានការធានាត្រឹមត្រូវពីខាងក្រុមហ៊ុនផ្ទាល់អញ្ចឹងសម្រាប់បងបងដែលគាត់បើកជាអាជីវកម្មមិនថាខ្នាតទូចខ្នាតមធ្យមអីគាត់ចង់បានជាមួយនឹងប្រភេទកង់3អគ្គិសនីខ្នាតដឹកខ្ញុំមានគ្រប់ខ្នាតទាំងអស់នៅក្នុងស្តុកអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបងមកអាច chat ចូល page ឬក៏លេខទូរស័ព្ទដែលមានផ្ទាល់ក្នុងវីដេអូហើយក៏អរគុណច្រើនបងប្រុសសម្រាប់ការជឿជាក់និងទុកចិត្តណាជូនពរបងយកទៅប្រើប្រាស់ហេងហេងរកស៊ីទទួលទានមានបានមកណាសម្រាប់ឆ្នាំថ្មីអរគុណ។